អ្នកនាងទៅណាស្ងាត់ណាអូយ៉ាខ្លោចឡងខ្ញុំខ្លោចឡងទៅផងបាត់មានខ្លោចឡងខ្ញុំសុខចិត្តនឹងថាពីថ្ងៃនេះចំជាហេតាលេម្នាក់ឯងស្រាប់តែមានផ្លូវស្រាប់តែឲ្យលើពេលជ័យច្រើនពេលទៅតាខ្ញុំរើសម្លាញ់មួយណាអូយកុំចាក់ក្រជាហេតុតាលេងម្នាក់ឯង